ច្នៃណាអាឥឡូវនេះគឺយើងមកខ្ញុំគឺមកធ្វើការកែច្នៃអានេះយើងតម្លើងវិញហើយអស់ហើយហើយគឺយើងតម្លើងហើយអត់បើកបានតែយើងអត់បានដាក់បូមដាក់ដាក់បែនវាវិញទេដាក់បូមវាទៅវិញទេបូមបែនហ្នឹងណាមែនទេគឺយើងប្រើតាប៉ុណ្ណឹងតែម្ដងសម្រាប់កង់វាគឺយើងនៅលេងយ៉ាន់ផ្កាយដែរសម្រាប់អា Hyundai នេះគឺប្រភេទឡានធំអានេះយើងត្រង់តរបស់វាគឺស្អាតតែគេបាញ់ថ្នាំលឿងអស់នេះមិនលឿងទេនេះមិនលឿងចំទេនេះហៅសពលោកបាទបើលឿងចំនេះលឿងចំប្រភេទនេះយកមកដាក់ចិត្តគ្នាគឺខុសគ្នាណាមីមីលឿងចំមកកតាំងវេអងនោះអានោះបានលឿងចំមកនោះស្អាតអានេះអាណាងតបវានិយាយរួមនៅទាំងសងខាងយើងលេងអាចេះអាចេះយូរមកហើយតែដល់ពេលយើងតទៅវាអត់ស្អាតទេវាឆ្មើយឃើញទេហ្នឹងគេហៅទ្រុងដូចក្តាមឈូសហ្នឹងអត់ដល់ពេលយើងលេងស្មើអញ្ចឹងដល់ពេលយើងតម្លាក់ទៅគឺអែមស្នេហ៍នេះលាក់អែមអានេះយើងក្បាលវាយើងលេងយើងទិញពណ៌មកដូចពណ៌តយោដែរអើវាខុសពណ៌តយោបន្តិចដែរនេះពណ៌យោទៀតវាខុសអានេះឡើងពណ៌ខៀវចងាត់អានេះខៀវខៀវអត់សរលោងទៀតខៀវចាស់ទៀត តែតែខាងពូននោះមកនេះលាក់ អានេះកម្មផ្កាយឥឡូវបាញ់ទឹកថ្នាំឡើងលឿងអស់ហើយ ពូមួយ កាយ សាំងឲ្យយ៉ាងតែចេញមកទេ ឡានដឹកសាំងហ្នឹងមែនហឹមយកមកមិនជើ ឃើញអាអ៊ីនេះមកសោះទេ ឥឡូវយកមួយនេះបើនេះវាលក់ថោកជាង គេតែអ៊ីហ្នឹងហើយតែអ៊ីនៅឡើងដែរឃើញ នេះខុសត្រូវគ្នា4000 1000ទៅលក់4500 តែអ្នកទិញទៅយកអាខ្វាញ់គួរ ថោកមួយនេះ យក ឡាន ថោកមកចំណេញថោក មួយហ្នឹងឡានសាំងឡានអាវាយកអាពួកលួចសាំងឡានលក់ឡានធំធំអញ្ចឹងវាមិនធូរថ្លៃវាមិនធូរថ្លៃជាងអញ្ចឹងមេមេជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងណាមេមេអើយកូនចៅឥឡូវនេះសល់ប៉ុណ្ណឹងឯងនេះសល់ប៉ុណ្ណឹងគ្រឿងឯងយើងមិនថាឆ្នៃបន្ថែមឯងមិនដឹង តាមណាណា ឆ្នៃនឹងថ្ងៃណាហើយឲ្យឆ្នៃអត់ចេះឆ្នៃអញ្ចឹងថាលយគេឆ្នៃអីគេអាត្រាក់ទ័រ ដឹងមិនដឹងបាន អាត្រាក់អញសួរអាចក់គេថាធ្វើអាត្រាក់ឲ្យធ្វើទឹមបានប៉ុន្មានហើយរកដែរឃើញធ្វើហងនេះឥឡូវចាំទស្សនានៅឡានឆ្នៃនេះមេព្រោះអីអឺកូនចៅគេធ្វើទេអានេះណាងក្រោយវាលេងពណ៌ស្អាតនេះនេះពណ៌ណាងណាងក្បាំងដីពណ៌ស្អាតលេងលឿងថ្ងៃក្រោយចាំលេងទឹកថ្នាំនៅទឹកថ្នាំផ្សេងដល់យើងលេងអញ្ចឹងណាមានតែប៉ុណ្្នឹងអស់ហើយលើកមុនឡានមានស្ទើរឯងមេឡានមានឡងចង់20កែឆ្នៃយូរទៅនៅអាខ្លួនអីស្កានោះនៅតែអត់យកមកតិចទៀតយកមកដាក់ដុំដុំគ្នាបានច្រើនណាស់មេនេះយើងលេងបានតែប៉ុណ្្នឹងឯឡានអត់បានលាងទឹកទេគឺគេយកចេញដឹកដីចេញដឹកដីអត់លាងទឹកចាស់ពណ៌នេះអត់សូវចេញទេអពណ៌ចេញចេញពណ៌លឿងហើយទឹកប៊ិចនេះទឹកប៊ិចនេះវាដោយសារវារៀងចាស់ហើយអាទឹកប៊ិចនេះបើបាញ់សារថ្មីគឺអែមស្នេហ៍អានេះយើងមើលពុករៀងអាហ្នឹងស្អាតណាស់តួឈើដូចគ្នាតែដាច់កាងអង្គុយមួយខាងមកខ្ញុំស៊ូមកាងអង្គុយអីមើលនេះកាងអង្គុយកាងអង្គុយមួយខាងអរនិយាយពីកតាំងពីអីវានៅស្អាតទាំងអស់បងក្រមក៏នៅស្អាតកំាំងបាំងក្រោយក៏នៅស្អាតតែដាច់អានាងតវាហ៎អរគុណជួបគ្នានៅវីដេអូក្រោយបើកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផង។